គេងាប់ហ្នឹងឯងមែនទេ សាញ់នឹងងាប់ទៅសេះនឹងមនុស្សមានងាប់ពីណា ឡានបុកអីសេះហ្នឹង អើទៅនឹងឡានបុកងាប់ទៅមនុស្សទេអត់ងាប់ទៅសេះទេមនុស្សងាប់ទេបុកអានេះហ្នឹងនិយាយថាការឡានបុកសេះលើខ្នល់លោកបុកអាអីកូន ធម្មតាទេ ពួកឯងនៅកំពង់ប្រាសាទទេ ហុយមិនអត់ងាប់ទេ វាអត់ទៅសេះនោះបុកទៅសេះវាងាប់ទៅសេះមនុស្សមានងាប់ អូ ណា ហុយមិនខ្មោចឡើងដើមព្រីងហ្នឹង មកឡើងតាមវាមួយជំនាន់នោះវាវាអត់មានមកយើងណាមានឡានបុកងាប់ទេណា អត់ទេអត់មាន ងាប់នៅកន្លែងដើមពិលប្ររាំងដីមុខតែចិនទី អានោះបណ្ណាគេងាប់បាទ កាលនោះមិនឡានថៃបុកអ្នកផ្អាយងាប់តែជូនអាពុកជូនកូនទៅរៀន អូអានោះស៊ីបុកឡានខ្លួនឯងហ្នឹង បងបានមិនឯងមក ខាងខាង ដល់ទៅពេលប្រលប់អញពងអង្គុយរត់ឡើងឲ្យយើងឃើញមកបុកបានឡើងទៅរត់ឡើងផ្ទះមកឲ្យយើងជួយរបៀបរៀងម៉ែអញ រត់ឡើង អញកូនងាប់ រត់រត់ឡើងលើផ្ទះធីឯង អើរត់ឡើងទៅឲ្យអញជួយ ហឹម ចាប់អញចេះខ្លួនជួយអញម៉ែអញអីណាក៏រត់មកសក់ក្បាលរឿងឲ្យអញជួយ អូយើងដេកលើផ្ទះហ្នឹង អើរត់ឡើងទៅនៅគាត់បានដីគីណាតំស៊ីបាយ ចដាស្មើខ្នល់កាលហ្នឹង អើតែស្មើខ្នល់តំស៊ីបាយរួចមកអង្គុយកន្លែងឆ្កៀងកសោកដាផ្ទះហ្នឹង ហឹម ចាប់រត់មកអូយឡើងខ្លួននឹងស្ដាក់កន្លែងមកអាហ្នឹងបានអញមុនណាអញ វះអឺគ្នា អើវាអើអញជឿថាខ្មោចឡើងទេតែណាខ្មោចឡើងគាត់តែពេលឃើញមកពុតប្រកបមិនអញនឹងមានសាច់ ហុយទៅបាត់មិន គាត់រត់មកស្រីថាអញជួយផងអញស្រីថាជួយស្រីនេះមក ជួយអញផងតែអញជួយផង ស្រីថាជួយអញផង អើលឺមិញ រត់ទៅ អញជួយផង ស្រីថាជួយអញផងអញថាជួយស្រីនេះមកអញយើងឈ្នះ អើ បាត់បាត់ទៅបាត់ទៅថាអូខ្មៅឡើងអូសក់ក្បាលឡើងកលឿង ហឹម រត់ឡើងមកសបៅឡើងមកទៅអញទៅមុនកូនអញ មីក្លោត រត់ពីនោះមកមិនអញមកកូនខ្ចីនេះនេះ ងុនមីក្លោតដែរ មែនទេបន្ទាប់ពីក្លោតហ្នឹងទី5តែមុនមកនៅហ្នឹងអញមកបងងាក់កូននៅនេះគុយទៅស្រីពីរ អញ្ចឹង អាដល់មកជួយផងទៅតាណាមកសុំនៅណា អើ បាត់ទៅអញកំពុងរៀនហ្នឹងអញមកកូនខ្ចីនៅនឹងបានប្រហែលខែបាន4ខែមកស្រីនេះ អូ អូនមកទៀតទៅនៅនឹងចៃមកងាក់នៅហ្នឹងអស់កូនពីរនៅហ្នឹងអស់ពីរអស់ពីរ អស់ពេលចេះមានខ្មោចលងដែរចេញពីដើមព្រីងហ្នឹងមកហ្មង ទៅពីដើមភ្លេងមកមក លុបលុបហ៎ អញថាមក7ចា អា7មិនបលុបហី អាលុបលុបអូយអូមកកូន ឈើ មកជាដៃមកអត់មានតាមមកតែជំនឿទៅទេ អើ អូយេស្រួយ តាមជំនឿយើងជាដៃវត្តទេអត់ បាទហើយ ដៃមកដៃមកបានណា មិនបានឡានបុកបែកក្បាលហ្នឹង ហ៎ មិនបានឡានបុកខ្ទេចក្បាលហ្នឹងមែន អើ ហុយលងដែរ បានមកអុយអាកោអាកោអាកោអូយអាកោកៅបងទៀតទៅដល់ទៅឆ្អិនឯរឿងតាមដល់ផ្ទះនឹងទៅទៅទៅដល់ដល់ដល់ផ្ទះបាយទៅ បាទ អាដល់តែមួយឆ្អិនមកអុយផ្ទះមិនលើកដាក់លើផ្ទះមិនចាក់មកទៀត ហ្នឹងហើយ អូចាច់ដៃដើមមកមកដល់អូ អឺ ខ្លួនទៅអាបាមកដល់អូតាមតាមអូណាចាច់មកដល់ណា គាត់មកហើយ លើ លងមិនលងនៅមុខផ្ទះយើងហ្នឹង អាឡងអញទៅផ្ទះឡងតាមទៅតាមទៅតាមតាមតាមទៅ ចូលគាត់គេបុកដាច់ដៃអស់ហើយ អាដាច់ដៃទៅ អើ តាមទៅអូស្ដាយណាស់ឡងទៅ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 តាមទៅ គាត់ដើរទៅផ្ទះគាត់ហ្នឹងអូមានអីทั้งស្ងាត់នោះ